ព្រះពុទ្ធសំដែងច្បាស់ប្រកាសក្នុងរឿងកម្មនឹងកម្មੰសត្វទេវិភេជតិយតិទាំងហេណបនៃតតាយៈនឹងប្រែជាខ្មែរមកថាកម្មនឹងបែងចែកសត្វលោកបែងចែកសត្វលោកឲ្យថោកទាបឲ្យខ្ពង់ខ្ពស់ឲ្យល្អឲ្យអាក្រក់ហ្នឹងគឺថាកម្មនឹងបែងចែកអត់មានប្រអិនប្រព្រំព្រះទេទេពណាមកបែងចែកឲ្យសត្វលោកទៅជានាយករដ្ឋមន្ត្រីទៅជាឧបនាយករដ្ឋមន្ត្រីឲ្យមកជាអ្នកសុំទានកំសត់ក្រីក្រលំបាកអត់ទេអត់មានប្រអិនប្រព្រំប៉ុន្តែដោយប្រជាជនខ្មែរយើងហើយស្រុកយើងនឹងធ្លាប់ទទួលអាណានិគមសាសនាព្រហ្មញ្ញសាសនាច្រើនសម័យកាលមកហ្នឹងក៏នាំគ្នាសរសេរពាក្យដូចថាព្រហ្មលិខិតណាតែជាព្រហ្មលិខិតសរសេរហើយពេលដែលមានបញ្ហាអីកើតឡើងក្នុងជីវិតទៅក៏ថាខ្ញុំព្រហ្មលិខិតខ្ញុំនឹងវាខុសគេណាមានន័យថាម៉េចព្រហ្មលិខិតនឹងមានន័យថាព្រហ្មនឹងអ្នកចាត់ចែងមកឲ្យខ្ញុំនឹងស្អាតឲ្យខ្ញុំមិនស្អាតឲ្យខ្ញុំក្រឲ្យខ្ញុំមានឲ្យខ្ញុំជួបរឿងល្អឬមិនល្អនឹងគឺថាព្រហ្មអ្នកចាត់ចែងរៀបចំមកទាំងអស់នឹងដោយសារយើងទទួលសាសនាព្រះមាញ់ដែលលទ្ធិសាសនានេះគេបានផ្ដល់តម្លៃដល់ព្រះព្រហ្មជាអ្នកបង្កើតលោកអញ្ចឹងការសរសេរនៅក្នុងអក្សរសិល្ប៍អីខ្លះក៏ឃើញពាក្យថាព្រហ្មលិខិតប៉ុន្តែបើក្នុងពុទ្ធសាសនានេះគឺមិនប្រើពាក្យព្រហ្មលិខិតទេគឺកម្មលិខិតអូកម្មលិខិតហ្នឹងហើយអញ្ចឹងក្នុងមនុស្សម្នាក់ម្នាក់នេះកើតមកហ្នឹងគឺកម្មចាត់ចែងរៀបចំមកទាំងអស់មិនខុសពីសាច់រឿងនៃភាពយន្តមួយទេក្នុងរឿងភាពយន្តមួយហ្នឹងគេទៅរូអ្នកដើររឿងដើររឿងអ្នកដឹកនាំរឿងហ្នឹងគឺកម្មហ្នឹងហើយអញ្ចឹងយើងអ្នកសំដែងហ្នឹងគឺត្រូវកម្មរៀបចំឧទាហរណ៍ថាត្រូវដើរតួកាចជាចៅអីទៅទៅតែកាចទៅបីមិនទាន់ឡើងសំដែងហ្នឹងជាមនុស្សស្លូតបូតអីយ៉ាងម៉េចប៉ុន្តែសាច់រឿងទៅតែកាចទៅជេរទៅបិចៅអីយ៉ាងទៅតួកាចទៅតែចិត្តណែហើយតួស្លូតអីក៏ទៅតាមនឹងទៅទៀតហើយក្នុងសាច់រឿងហ្នឹងត្រូវជួបអីហើយត្រូវស្លាប់ក្នុងអាយុប៉ុណ្ណាប៉ុណ្ណាអីក្នុងសាច់រឿងហ្នឹងគេរៀបចំមកអញ្ចឹងបើរៀបចំមកដូចទៅគេកាត់តរួចស្រាច់បាច់ហ្នឹងគេបញ្ចាំងក្នុងទូរទស្សន៍ឬក៏តាមរោងកុនអីមួយមួយទៅហើយយើងអ្នកទស្សនាហ្នឹងយើងចេះថាំងដូចមិនសមមុខអ្នកហ្នឹងដូចស្លូតវិញធ្វើកាចដូចមិនសមអ្នកហ្នឹងកាចមុខប៉ិនមកធ្វើស្លូតដូចមិនសមសំអាយុខ្លីសំជួបរឿងនឹង
ហើយអ្នកមើលអ្នកទស្សនាហ្នឹងចេះតែមិនសមចេះមិនសមចោះប៉ុន្តែសួរថាសាច់រឿងហ្នឹងគេកាត់តរួចអស់ហើយហើយគេសម្ដែងចប់ហើយណាតែយើងមានសិទ្ធិធំតែមើលទេអញ្ចឹងសេចក្តីនេះខ្ញុំប្រកាសណាអាត្មាចង់